បើគេបងដឹកយក10000តែអូនឯងស្អាតអញ្ចឹងបងយកតែ5000បានហើយ ទៅសារលើខ្ញុំលឺគេមិនយក5000ឡើយខ្ញុំទៅសារលើដែរបង 15000 អីគេ 15000 15000ស្អីគេបងលឺបងនោះនិយាយតែ5000ណាបង គេដឹកស្អីស្អាត5000ផ្សេងអញដឹកឯអាមុខអាក្រក់ហ្នឹង15000 ព្រំលិខិតហើយ ថ្ងៃនេះដឹកប៉ាស្រីស្អាតស្អាតទេអើយមើលឲ្យទៅដល់វិញអញប៉ាស្រីស្អាតស្អាតដល់អើយ ចង្រៃអីតែអញដឹកជួតែពួកអាមុខងាប់ ហើយវាសូជាឯងមកអញវិញអញសង្សារអញថ្ងៃនេះមានស្រីស្អាតមកទៀតអញដឹកទៀតឲ្យមើលប្រុសអីវិញអញ អញចូលវិញឯងបានតែស្អាតស្អាតរហូត អញមិនដឹងសង្ស័យអញធ្វើបុណ្យដល់ បងតនេអត់បង អញថាអញអញហើយឃើញអត់បងតនេតាបងតនេ តនេទៅផ្សារលើយកម៉ាន អូបើគេបងដឹកយក10000តែអូនឯងស្អាតអញ្ចឹងបងយកតែ5000បានហើយមិនមកកិច្ចកងទៀតអូផ្លែលុយភ្លើ ឆ្លើយហើយ ឆ្លើយស្អីឯងពីអានេះ ពេលមួយខ្ញុំជួយឃើញហ្នឹង ថាវេនអញឯងកុំចេះលូកមាត់មិនណាអូនឯងបើអត់មានសង្សារទៀត free rồi អឺមែន មែន ចុំអញនេះសំណាងមែនសំណាងមែន ទៅសង្សារមកធ្វើអីអើយហត់ ឥឡូវអូនឯងអត់មានសង្សារចេះបងដឹក free តើ free មែន មិនមក អេអាឈួត មិនឯង ខ្លះទៅ ទេរឿងអញទេអាយអានេះវេនអញឯងកុំចេះលូកមាត់ឥឡូវអូនឯងឲ្យលេខទូរស័ព្ទបងមួយមក ស្កែនបងស្កែន Telegram អូមកមកមក ខ្ញុំមកវិញគេស្អាតស្អាតវិញ OK បងចូលឲ្យចាំបងយប់នេះបង chat ទៅអូនឯង OK តោះមកឡើងឡើងទៅមួយបងចេញ ខ្ញុំរវល់ទៅណា មែន ចង់ទិញអីញ៉ាំឲ្យបាយដឹកឲ្យ បងដឹកឲ្យ free ទៀត អើយ ទៅ មកអូនឡើងផាសាប់មកលឿនលឿនអើយ ហេអាអញឯងក៏សួយមែនមួយថ្ងៃអីអើយដូចសួយមកចង្រៃមកអុយអុយអុយអញថាមែនមែន ថៃបង ចាញ់ឆ្ងល់ឯងមុននឹងឯឯឯឯឯមិនមិនព្រមដើរមកមុននឹងតែ5នាទីឯងព្រមមក ហើយបងមកមកមកខ្ញុំទៅចេញពីធ្វើការបង ជីហា ថៃបងដូចធ្វើដូចឈឺចាប់ហ្នឹងថៃ ចាំមុននឹង5នាទីឯងដើរមកមកឯងជីភាសាមួយនោះបាត់ហើយអញត្រូវបានដឹកមីអូននោះស្អាតបាត់ហើយ អត់យល់បងឯងចង់និយាយពេកគេខ្ញុំអត់យល់ អញចង់យល់ឯងមិនចង់យល់ទេតែសំខាន់ណាបើមុននឹងឯងឃើញកូននោះអាមួយនោះដឹកទៅអត់មិញ ឃើញតែបង អើចុះបើឯងមកមុននឹង5នាទីទៅអានោះត្រូវដឹកឯងអញត្រូវដឹកមីអូននោះឯងយល់អត់ ហើយបើកន្លែងការងារខ្ញុំគេចេញម៉ោងប៉ុណ្ណឹងខ្ញុំធ្វើម៉េចបងឲ្យខ្ញុំចេញម៉េចវិញ ឯងសុំគេចេញមុន5នាទីមក វាចេញមុនវិញបងកន្លែងខ្ញុំតឹងរឹងចងងំ អានេះ នឹងខ្ញុំមកបញ្ញាបញ្ញាបងឥឡូវទៅសារលើខ្ញុំលឺគេមិនយក5000ឡើយខ្ញុំទៅសារលើដែរបង 15000 អីគេ 15000 15000ស្អីគេបងលឺបងនោះនិយាយតែ5000ណាបង គេដឹកស្អីស្អាត5000ផ្សេងអញដឹកឯងអាមុខអាក្រក់ហ្នឹង15000មុខឲ្យដូចងាប់មកចង់អញចុះតម្លៃឲ្យ បងតាក់តងឲ្យជាមួយមុខបងដឹកផាសអេបខុសគ្នាជីជីដល់គ្នាច្រឡំខុសគ្នាជីដល់គ្នាទៅ តែវាមកខុសពេល អាខុសពេលមិនបងមកការងារចេញម៉ោងម៉ោងអាហ្នឹងបង5000បង បែងមកមុនអត់ទេ10000តម្លៃដឹកស៊ីនបងឯងថាយកឯង15000មកតម្លៃដឹកស៊ីន10000ហ្នឹងឯងគេចុះតម្លៃគេស្អីស្អាតឯងមុខអាក្រក់យ៉ាងណាចុះតម្លៃឲ្យឯង ចង់គេចង់ចង់កើតមកតាក់តងជាមួយនឹងមុខដែរបងក៏ជីផាសអេបសោះ អើគេស្អីស្អាតតែមុខប្រុសហើយមុខអាក្រក់ទៀតមិនបាច់ចេះច្រើនឡើងមក10000 អេណាកើតមកប្រុសហើយមកអាក្រក់ទៀតក៏ ឯងលោច្រើនឯងឡើងមក ក៏ជីក៏យកខុសគ្នាដែរ អាស្អីគេនេះវើយ